ការចោទប្រកាន់សម្ដេចកន្លងមកគឺមិនយុត្តិធម៌ទេចំពោះសម្ដេចប្រធានរដ្ឋាភិបាលដែលលោកបានមកជីវិតរបស់លោកតស៊ូដើម្បីប្រទេសជាតិហើយពង្រឹងជាមួយថ្នាក់ដឹកនាំរបស់គណៈបព្វជនផ្សេងផ្សេងទៀតពង្រឹងកសាងប្រទេសជាតិបានពីបាតដៃតាទេមកក្រោយពីអំពើប្រដាច់ពូជសាសន៍អញ្ចឹងហើយការចោទប្រកាន់ថារបបអតីតរដ្ឋកម្ពុជានេះជារបបដែលបានកាត់ទោសលួងរតនកោដអីនេះគឺអត់មានទេយឺមមិនដែលកាត់ទោសទេរបបនិយាយមែនតើរបបទាំងអស់ដែលក្រោមការគ្រប់គ្រងរបស់គណៈបព្វជនយឺមមិនដែលកាត់ទោសលួងរតនកោដសម្ដេចនរោត្តមសីហនុទេបាទអញ្ចឹងហើយនេះជាការបង្ហាញគេធំមួយដែលយឺមមិនអាចអត់អោនឲ្យបានទេព្រោះវានិយាយទៅប៉ះពាល់ដល់វីរៈជនរបស់ប្រទេសជាតិបាទសម្ដេចចក្រីហេងសំរិនមកជីវិតរបស់លោកលោកបានបូជាដើម្បីជាតិចឹងហើយការប៉ះពាល់លោកដោយគ្មានហេតុផលគឺខ្ញុំយល់ថាតឡាកាគេឲ្យយុទ្ធធរជួនសម្ដេចប្រធានណា